ឆ្នាំរួងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃអង្គារទី10ចន្ទនពោខែកញ្ញាគ្រិស្តសករាជ2524មិនចេះថាចង់ភ្លេចថ្ងៃខែចន្ទនពោហើយទន្លឿបនិយាយទៅលឿនកាលណាបន្ថយល្បឿននិយាយមួយយឺតគឺរកលែងខុសហ្មងចន្ទនពោនឹងមានទន្លឿបផ្សេងៗគ្នាណាថាធ្លាប់និយាយលឿនពោញាតិញោមពុទ្ធបរិស័ទខ្ញុំកណាអាត្មាធ្វើការផ្សាយបន្តផ្ទាល់នៅពេលព្រឹកនេះម្ដងទៀតនឹងមានគូលបំណងទីគូលបំណងទី1ដើម្បីតេស្តសាក់លបងមៃក្រូហ្វូនទីងថ្មីមួយទេហើយចង់សាក់មើលបើថាមិនលឺទេមានន័យថាវាមានបញ្ហាអីផ្សេងណាឥឡូវចង់ស្ដាប់មើលសិននឹងមានទំនើបផ្សេងៗគ្នាណាឮក្រិនបើដែរបងដូចជាមិនអន់ពេកទេអូខេអញ្ចឹងឮក្រិនបើស្ដាប់បានញាតិញោមឥឡូវតាមទាញឲ្យវាខិតមកលឺបន្តិចដាក់ឲ្យគីមិតបន្តិចដើម្បីនឹងស្រូបសំឡេងបានស្រួលអូខេប៉ុណ្ណេះប៉ុណ្ណេះអាចស្រូបបានល្អបងគូលំណងទី1គឺសាក់លបងមៃក្រូហ្វូនទីងថ្មីនឹងហើយបងព្រោះមួយម៉ូមិនដើមិនល្អមិនឮស្រួលឥឡូវនេះឃើញលូតសញ្ញាដែរបងលូតសញ្ញាហើយលូតសញ្ញានឹងលូតតែនៅលើម៉ាស៊ីនវាទេដល់តែចូលទូរស័ព្ទនឹងអត់លូតសញ្ញានៅទូរស័ព្ទនឹងដូចមិនលូតសោះនៅតែដែលតែដែលបងប្រហែលជាមកពីទូរស័ព្ទក៏មិនដឹងអីក៏មិនដឹងអញ្ចឹងបើទោះជាឮតិចក៏ដោយព្យាយាមនិយាយទៅថ្ងៃនេះដោយសារមានបំណងចង់និយាយហើយបងមានបំណងចង់និយាយប្រធានបទក្រៅពីការធ្វើតេស្តសាក់លបងមៃក្រូហ្វូនរបស់ខ្ញុំកណាអាត្មានេះក៏ចង់ចន្ទនពោពីប្រធានបទសំខាន់មួយគឺវិសមភាពសង្គមវិសមភាពសង្គមកើតឡើងដោយសារអំណាចគ្រួសារបងហើយសូមឆ្លៀតឱកាសដើម្បីបានបកស្រាយពាក្យថាវិសមភាពបងភាសាអង់គ្លេសគេហៅ inequality បង inequality គឺវាភាពមិនស្មើភាពគ្នាឬក៏ហៅថាវិសមភាពវិសមភាពសង្គមយើងមើលឃើញ3ទម្រង់បងដែលកើតឡើងនៅក្នុងសង្គមខ្មែរសព្វថ្ងៃវិសមភាពក្នុងការប្រើប្រាស់ធនធានរដ្ឋវិសមភាពសង្គមក្នុងការប្រើប្រាស់ធនធានរដ្ឋហ្នឹងគឺយើងមើលឃើញថាគណៈបកកណ្ណាយសព្វថ្ងៃពីលឃោសនាបោះឆ្នោតគាត់ប្រើឡានរដ្ឋគាត់ប្រើសម្ភារៈរបស់រដ្ឋគាត់ប្រើអាគាររបស់រដ្ឋកាយាល័យរបស់រដ្ឋដើម្បីគៀងគូសម្លឹកឆ្នោតគំត្រូលគាត់ដល់តែគណៈបកដែលមានឆន្ទៈចង់ចូលរួមប្រកួតប្រជែងតាមគោលការណ៍ប្រជាធិបតេយ្យសេរីចង់លើកកម្ពស់គោលការណ៍ប្រជាធិបតេយ្យជំរុញលើកទឹកចិត្តឲ្យប្រជាពលរដ្ឋចូលរួមប្រើប្រាស់សិទ្ធិគាត់តរួយព្រោះគាត់ធ្វើអត់បានដោយសារគាត់មិនមានលទ្ធភាពប្រើប្រាស់ធនធានរដ្ឋហើយមិនមានអំណាចស្មើនឹងគេដូច្នេះគឺគេព្យាយាមរឹតត្បិតពួកគាត់មិនអោយគាត់ចេញដំណើរប្រជាធិបតេយ្យបានដោយស្រួលអញ្ចឹងនេះជាចំណុចទី1ដែលញាតិញោមត្រូវកត់សម្គាល់អំពីដំណើរវិសមភាពសង្គមគឺភាពមិនស្មើភាពគ្នាចំពោះការប្រើប្រាស់ធនធានរបស់រដ្ឋអ្នកមានអំណាចអាចប្រើប្រាស់ធនធានរបស់រដ្ឋចាត់ចែងធនធានរដ្ឋមានការចាត់ចែងដីសម្បទានជាដើមចាត់ចែងព្រីយុទ្ធអយក្រុមហ៊ុនឯកជនវិនិយោគជាដើមចាត់ចែងលក់អាគាររដ្ឋជាដើមនឹងក៏ជាផ្នែកមួយនៃការប្រើប្រាស់អំណាចរដ្ឋមិនត្រឹមត្រូវប្រើប្រាស់ធនធានរបស់រដ្ឋមិនត្រឹមត្រូវហើយមិនស្មើភាពគ្នាចំណុចទី1គឺវិសមភាពក្នុងការប្រើប្រាស់ធនធានរបស់រដ្ឋវិសមភាពទី2ចន្ទនពូវិសមភាពសង្គមទិដ្ឋភាពទី2ដែលញាតិញោមមើលឃើញគឺវិសមភាពក្នុងការរស់នៅវិសមភាព
សង្គមមួយទៀតគឺវិសមភាពក្នុងការរស់នៅរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋអ្នកដែលគ្មានលទ្ធភាពប្រើប្រាស់អំណាចរបស់ខ្លួនដើម្បីសម្រេចគោលដៅរបស់ខ្លួនហ្នឹងគឺពួកគេត្រឹមរស់ក្នុងស្ថានភាពមួយលំបាកទាំង3មុំលំបាកទាំង3ជ្រុងលំបាកទី1គឺលំបាកក្នុងបញ្ហាសុខាភិបាលលំបាកទី2គឺលំបាកក្នុងការធ្វើសកម្មភាពសេដ្ឋកិច្ចលំបាកទី3គឺក្នុងការស្វែងរកសាលាល្អគុណភាពអប់រំខ្ពស់សម្រាប់កូនចៅរបស់គាត់ណែអញ្ចឹងក្នុងដំណាក់កាលវិសមភាពសង្គមទៅលើវិស័យទាំង3ព្រោះវិស័យ3ឬថាមុំ3វិស័យ3នោះគឺវិស័យសុខាភិបាលវិស័យសកម្មភាពសេដ្ឋកិច្ចហើយនឹងវិស័យអប់រំសូមទាញអំណះអំណាងជាស្ដែងឲ្យញាតិញោមបានជ្រាបថាពួកអ្នកមានពួកអ្នកកាន់អំណាចបន្តពីឪពុកពីគ្រូសាររបស់គីម៉ូពីលែកគីឈឺជាគីសម្លឹងឃើញប្រទេសគីសម្លឹងឃើញប្រទេសសំខាន់ដែលសម្រាប់ទៅធ្វើកັບអ៊ីនធឺណិតនេះដូចជាមិនស្រួលទេភ្លឹបភ្លែតភ្លឹបភ្លែតបងមិនដើមិនល្អបងមិនដឹងជាម៉េចហើយញាតិញោមដែលស្ដាប់អាត្មាទេសនាអាត្មានេះឃើញដាច់ដាច់មែនទេបងតើមកឃើញភ្លុកភ្លេតភ្លុកភ្លេតដែរប៉ុន្តែមិនដឹងធ្វើយ៉ាងណាឥឡូវស្ដាប់សំឡេងតាមមើលខ្លួនឯងតិចមកស្ដាប់សំឡេងតាមមើលខ្លួនឯងអូខេហ្នឹងហើយភេជ្ជាដាច់ដាច់ហើយបងដាច់ដាច់តែមិនដឹងធ្វើយ៉ាងម៉េចពោះអ៊ីនធឺណិតហ្នឹងអ៊ីនធឺណិតតាមទូរស័ព្ទហ្នឹងវាត្រូវបង់ពីថ្ងៃ12ដល់សល់2ថ្ងៃទៀតបានវាមានសេវាឡើងមកវិញព្រោះវាអស់មេហ្គាបៃហ៎បងហើយដល់ពេលភ្ជាប់អ៊ីនធឺណិតចេញពីក្នុងវត្តមកចំងាយនេះវាចូលម្ដងម្ដុំ100ម៉ែត្រជាងហើយ150ម៉ែត្រហើយដូច្នេះវាចាប់មិនសូវបាននឹងពុះយ៉ាងណាក៏ដោយព្យាយាមបញ្យលញាតញោមបន្ថែមអំពីកត្តាវិសមភាពសង្គមនេះវិសមភាពសង្គមទៅលើវិស័យទាំង3អំបាញ់មិញយើងមើលវិស័យសុខាភិបាលមុនគេនៅពេលដែលប្រជារាស្ត្រសាមញ្ញធម្មតាមានជំងឺតែចូលតម្រង់ជួរគ្នារងចាំគ្រូពេទ្យខ្វះក្រមសីលធម៌នៅក្នុងទីពេទ្យរបស់ប៉ុនខ្មែរលំបាកហើយបើសិនជាមន្ទីរពេទ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាហ្នឹងមានលុយគេមានបន្ទប់ VIP បន្ទប់ពិសេសសម្រាប់អ្នកដែលទៅសម្រាប់បងលុយបន្ថែមពីលើប៉ុន្តែបើប្រជាពលរដ្ឋណាដែលគាត់អត់មានលក្ខខណ្ឌសេដ្ឋកិច្ចល្អប្រសើរគឺគាត់សម្រាប់នៅលើក្រូឬក៏ឈរចាំរហូតដល់ពេលណាមួយគ្រូពេទ្យគេសប្បាយចិត្តមន្ត្រីពេទ្យគេសប្បាយចិត្តគេមកជួយចាត់ចែងចុះអញ្ជីមកជួយរកក្រេរួយឲ្យពួកគាត់បានគាត់មានលទ្ធភាពហ្នឹងចំណុចអវិជ្ជមានហើយចំណុចអវិជ្ជមានមួយទៀតយើងមើលឃើញគម្លាតរវាងពួកអ្នកកាន់អំណាចពួកអ្នកមានទ្រព្យសម្បត្តិដ៏ដំពេលណាដែលគេឈឺពេលណាដែលគេត្រួតពិនិត្យសុខភាពប្រចាំឆ្នាំរបស់គេប្រចាំខែរបស់គេគេសម្លឹងឃើញប្រទេសជិតខាងពីរប្រទេសទី1ងាយស្រួលសម្រាប់គេគឺប្រទេសថៃប្រទេសទី2គឺប្រទេសសិង្ហបុរីហើយយើងមើលគម្លាតក្រន្តអ្នកជំងឺគុំទិននិយាយដល់អ្នករស់គម្លាតអ្នកឈឺនិងគម្លាតអ្នកស្លាប់នឹងក៏យើងមើលឃើញស្លាប់ភាពខុសគ្នារវាងរាជសាមញ្ញធម្មតានិងមន្ត្រីរាជការដែលឡើងកាន់អំណាចតាមបព្វពុរសានឹងយើងឃើញមានលក្ខណៈខុសផ្លេកគ្នាខ្លាំងមែនទែនពេលដែលគេរស់នៅគឺគេរស់ហ៊ឺហាឡានល្អវិឡាល្អដល់ទៅពេលគេមានជំងឺបញ្ហាសុខភាពបញ្ហាសុខភាពគេសម្លឹងឃើញប្រទេសថៃគេសម្លឹងឃើញសង្ហបុរីដល់ពេលញាតញោមរស់ក្នុងលក្ខខណ្ឌជីវិតដ៏លំបាកពេលដែលឈឺគឺរងចាំបនស្រន់ដកស្មៅបោចឬឈើដងទឹកតាមលូភ្លឺបក់ផ្លិតអីហ្នឹងទៅរស់តាមលក្ខណៈផ្សងសណាងតែលត់ទេពូមើលទៅឡាយមិនកើតទេអាត្មាប្រហែលជាបញ្ចប់ការឡាយប៉ុណ្ណេះដោយសារ
អ៊ីនធឺណិតហ្នឹងវាមិនដើរល្អហើយអាត្មាទុកប្រធានបទនេះផ្សាយនៅពេលយប់ពូឥឡូវអាត្មាសូមអនុញ្ញាតបញ្ចប់នេះសូមញាតិញោមចាំបន្តតាមដានស្ដាប់នៅពេលយប់តិចចុះការផ្សាយពេលព្រឹកនេះអាត្មាដោយសារបញ្ហាអ៊ីនធឺណិតសូមអនុញ្ញាតបិទបញ្ចប់នេះសិនណាចាំតាមដានពេលយប់អ៊ីនធឺណិតមកដាច់អញ្ចឹងធ្វើឲ្យអាខ្លឹមសារនៃការនិយាយរបស់អាត្មាមិនបានត្រឹមត្រូវល្អណាពូជាងសូមអធិស្ឋៃសូមអរគុណចំពោះញាតិញោមដែលចូលមកតាមដានទេសនាហើយនេះសូមនមស្ការលាពូចំណងពូលា